IT សុខស្រែតែងតែនាំអ្នកទាំងអស់គ្នាឆ្ពោះទៅកាន់ពិភពបច្ចេកវិទ្យាដ៏ឆ្លាតវៃសួស្តីបងប្អូននិងប្រិយមិត្តជាទីគោរពនិងជាទីរាប់អានទាំងអស់គ្នាគណៈពេលនេះបងប្អូនកំពុងតែតាមដានទស្សនាវីដេអូដែលធ្វើការផ្សាយផ្ទាល់ចេញពី IT សុខស្រែនេះគឺជាវីដេអូសំណុំពរហើយក៏ជាវីដេអូដែលខ្ញុំធ្វើឡើងពិសេសសម្រាប់បងប្អូនកូនសិស្សរបស់ IT សុខស្រែផងដោយសារតែគាត់នៅមានកង្វះខ្វះខាតទៅលើផ្នែក Google Drive ដែលជាកម្មវិធីមួយរបស់ក្រុមហ៊ុនយ៉ាក់នេះដើម្បី share នៅឯកសារផ្សេងៗឬក៏រក្សាទុកនៅឯកសារទូទៅដែលជាទូទៅគឺគេឲ្យទំហំយើង15 GB free អញ្ចឹងបងប្អូនទាំងអស់គ្នាទូទៅហ្នឹងគឺអាចមានសិទ្ធក្នុងម្នាក់ហ្នឹងអាចមានសិទ្ធ free 15 GB អាចធ្វើការផ្ទុកឯកសារដូចជារូបថតវីដេអូឬក៏ file អីក៏ដោយដែលតាក់ទងជាមួយនឹងឯកសារគឺយើងអាច upload បានទាំងអស់ហើយក៏អាចធ្វើការ share វីដេអូ share រូបថត share ឯកសារហ្នឹងទៅឲ្យមិត្តភ័ក្តិបងប្អូនបានទៀតផងមិនតែប៉ុណ្ណោះយើងក៏អាចអេតអ្នកដតីធ្វើជាម្ចាស់នៅឯកសារដែលយើងបានធ្វើការប្រឡងទៀតផងអញ្ចឹងវាជាការងាយស្រួលបំផុតសម្រាប់បងប្អូនដែលមាន account ម្នាក់មួយម្នាក់មួយយើងគួរបង្កើតទៅហើយបើសិនជាយើងចង់ upload ឲ្យបានច្រើនគឺយើងបង្កើត account ឲ្យបានច្រើនមកប្រហែលថា1 15 GB អញ្ចឹងបងប្អូនគិតទៅបាទគុណដល់ខ្លួនឯងទៅឃើញហើយឥឡូវនេះកុំឲ្យចំណាយពេលយូរអីអឺខ្ញុំសូមរំលងកន្លែងមួយគឺកន្លែងបង្កើត Google account នឹងឯងដោយសារតែជាទូទៅ Google account នេះបងប្អូនជាច្រើនមួយចំនួនធំទៅហើយដែលគាត់បានយល់ដឹងអញ្ចឹងខ្ញុំសូមកាត់អាកន្លែងបង្កើតនឹងចោលចូលមកដល់កន្លែង sign in តែម្ដងអញ្ចឹងសម្រាប់បងប្អូនដែលបង្កើតហើយហើយនៅបងប្អូនដែលមានស្រាប់គឺយើងសូមបើក browser បាទបើក browser មួយមកបាទឥឡូវនេះគឺខ្ញុំបើក browser Opera បងប្អូនចង់បើកអីក៏បើកទៅវាជាចំណុចរបស់បងប្អូនបាទឥឡូវនេះនៅពេលដែលបងប្អូនបើកហើយបាទបងប្អូនអ្នកត្រង់កន្លែង search នេះគឺបងប្អូនត្រូវវាយពាក្យថា Google Drive បាទ Google Drive G W O G L E .clear បាទ D R I V E នៅខាងលើគេតែម្ដងបាទចុចយកវាមកនេះបន្ទាប់មកវានឹងនៅខាងលើគេបាទអញ្ចឹងបងប្អូនគ្រាន់តែចុចទៅលើ link នៅខាងលើគេតែម្ដងបងប្អូនប្រហែលជាឃើញខ្ញុំកំពុងតែធ្វើការរំកិលម៉ៅបាទអញ្ចឹងបងប្អូនចុចទៅតាមម៉ៅដែលខ្ញុំកំពុងតែរំកិលហ្នឹងទៅចុចមួយទៅមួយคลิกបាទមកដល់ដំណាក់កាលនេះគឺខ្ញុំមានជម្រើសពីបងប្អូនទី1បងប្អូនអាចធ្វើការ log in ដោយផ្ទាល់ទៅតាម website ហ្នឹងតែម្ដងទី2បងប្អូនអាច download កម្មវិធី Google Drive ដើម្បីយកមកប្រើប្រាស់លើ computer ផ្ទាល់អញ្ចឹងឧទាហរណ៍ថាពេលបងប្អូនចង់upload ឯកសារអីហ្នឹងគឺពេលខ្លះយើងមិនបាច់ចាំចូលមកកាន់ website អញ្ចឹងទេវាឧទាហរណ៍ថាយើងនៅពេលដែលយើងបង្កើតកម្មវិធី Google Drive លើម៉ាស៊ីនរបស់យើងហ្នឹងមកវានឹងមាន folder អញ្ចឹងឧទាហរណ៍ថាឥឡូវ folder ហ្នឹងជា folder របស់ Google Drive នៅពេលដែលយើងទៅឡើងហើយវានឹងមានអញ្ចឹងណាអញ្ចឹងបើបងប្អូនចង់ធ្វើការ upload ឯកសារអីមិនបាច់ចូលមកកាន់website អញ្ចឹងទេយើងគ្រាន់តែ off file ដែលយើងចង់ upload ហ្នឹងទៅដាក់ចូលក្នុង folder ហ្នឹងទៅប្រហែលជាមួយសន្ទុះក្រោយវានឹង upload ធ្វើការ automatic តែម្ដងអញ្ចឹងនៅពេលដែលបងប្អូនបើកនៅកន្លែងណាគឺឃើញដែរឲ្យទៅចូលទៅកាន់ Google Drive នៅកាន់នៅលើ device ផ្សេងផ្សេងអញ្ចឹងណាបាទអញ្ចឹងអត់មានពិបាកទេបើបងប្អូនចង់ download នេះចុចទៅលើពាក្យថា download នេះមកបាទបន្តមកទៀតបងប្អូនយកពាក្យថា download បាទនេះបាទចុចលើហ្នឹងទៅគឺវា download automatic នេះ agree and download បន្តមកយកពាក្យ save មកបាទនេះគ្រាន់តែជាការឧទាហរណ៍ខ្លីៗទេបងប្អូនអាចធ្វើការសាកល្បងខ្លួនឯងឡើយហ្នឹង
បាទដោយសារតែឥឡូវនេះខ្ញុំកំពុងតែនិយាយតាក់ទងជាមួយនឹងការប្រើប្រាស់ទៅលើ browser ផ្ទាល់បាទបងប្អូនអាចសាកខ្លួនឯងណាបាទអញ្ចឹងយើង back ទៅវិញបាទ back ទៅវិញចុច back មកបាទអញ្ចឹងយើងសូមចូលទៅកាន់ពាក្យថា go to Google Drive បាទចុចលើនឹងមួយមកបាទបន្តមកទៀតបងប្អូនត្រូវធ្វើការ log in បាទ log in នៅ account Google របស់បងប្អូនបាទចុចត្រង់កន្លែងដែលខ្ញុំដាក់ដៃនេះមកហើយយកពាក្យថា add account បន្តមកទៀតបងប្អូនវាយពាក្យបាទជា email ដែលបងប្អូនបង្កើតហើយនឹងឬក៏មានស្រាប់នឹងវាយត្រង់កន្លែងនឹងមកបាទត្រង់កន្លែងនេះបងប្អូនចង់លឿនបាទយើងវាយតែឈ្មោះ username មកមិនបាច់ដាក់ add gmail.com ទេបាទវាយតែឈ្មោះប៉ុណ្ណឹងមកជួយអក្សរនិចមកបាទគឺវាអូតូម៉ាទិកឯងបន្តមកទៀតវាយ password របស់យើងបាទវាយ password របស់យើងមកហើយជួយពាក្យនិចទៀតโอเคឥឡូវនេះយើងបានចូលមកកាន់ Google Drive ហើយបាទ Google Drive នេះគឺជា Google Drive ដែលថ្មីជ្រើងតែម្ដងបាទដែលថ្មីជ្រើងនៅពេលដែលបងប្អូនចូលមកថ្មីដំបូងហ្នឹងគឺគេនឹងណែនាំគេដាក់ថា save storage for all your file បាទកន្លែងផ្ទុកដែលមានសុវត្ថិភាពសម្រាប់ file របស់អ្នកទាំងអស់គ្នា you get 15 GB free for photo document and more បាទគឺយើងទទួលបាន 15 GB free ពី Google តែម្ដងអញ្ចឹងអត់បញ្ហាទេឥឡូវនេះយើងបានចូលមកកាន់កន្លែងដែលយើងត្រូវទុកបាទកន្លែងដែលយើងត្រូវទុកអេវ៉ាអេវ៉ាន់យើងនៅលើហ្នឹងហើយនេះគឺជាទំហំដែលយើងចាប់ផ្ដើមប្រើប្រាស់ឥឡូវនេះគឺ15 GB ដែលយើងអាចប្រើបានហើយឥឡូវនេះយើងអត់តាមប្រើអីទេគឺនៅ0 0បាយបាទ0បាយនៅពេលបងប្អូនធ្វើការអាប់ឡូតអីទៅគឺវានឹងធ្វើការឡើងចំនួនហ្នឹងឲ្យយើងដឹងថាសល់ប្រមាណជីកបាយហើយខ្ញុំសូមរំលឹកត្រង់កន្លែងនេះបន្តិចថាធ្វើតបិតថា Google គេឲ្យយើង15 GB មែនក៏ប៉ុន្តែបើសិនជាបងប្អូនដែលជាអ្នកប្រើប្រាស់ចាំបាច់ត្រូវតែប្រើប្រាស់ Google Drive សម្រាប់ឯកសារសំខាន់នោះគឺបងប្អូនអាច upgrade បាទអាច upgrade storage នឹងបានតាមទំហំដែលបងប្អូនចង់បានដោយបង់លុយជាប្រចាំឆ្នាំទៅឲ្យ Google បាទនេះត្រង់កន្លែងក្រោមនេះគឺកន្លែង upgrade បាទខ្ញុំមកទីឲ្យបងប្អូនមើលបាទចុចលើពាក្យនឹងមួយមកបាទអញ្ចឹងវានឹងធ្វើការ upgrade បាទបងប្អូនចង់ upgrade នេះឥឡូវនេះរបស់យើងគឺ free គេ 15G អញ្ចឹងបើបងប្អូនចង់អាចធ្វើការមួយខែបាទមួយខែគឺ 100G ទំហំបាទយើងអាចផ្ទុកបាន 100G ហើយមួយខែត្រូវបង់បាទគិតជាលុយវ៉ាន់បាទ 24,000 អឺ2400បាទគឺផាជាប្រមាណដែរមែនទេបាទច្រឡំឯខាងក្រោមនេះខាងក្រោមនេះគឺ24,000បាទអូដូចគ្នាតាគឺ20ដុល្លារមួយឆ្នាំហើយឥឡូវនេះគឺមួយខែ2ដុល្លារបាទមួយខែ2ដុល្លារហើយកាលណាបាទ110,000បាទ110,000គឺ700បាទ90ដុល្លារមួយខែហើយនឹងមួយឆ្នាំគឺ9-10,000គឺប្រហែលជា118ដុល្លារបាទ118ដុល្លារនឹងប្រហែលព្រោះថាវាគិតជាលុយវ៉ាន់បាទខ្ញុំអត់ច្បាស់លាស់ដែរដោយសារតែលុយវ៉ាន់លុយដុល្លារហ្នឹងគឺវាឡើងចុះឡើងចុះអញ្ចឹងណាបាទអញ្ចឹងបងប្អូនចង់ធ្វើការ upgrade គឺកន្លែងហ្នឹងហើយបើសិនជាបងប្អូនណាគាត់ចង់ upgrade អីហ្នឹងគឺឆ្ងល់កន្លែងហ្នឹងចង់ដឹងដំណាក់កាលហ្នឹងគឺអាចឆាតមកសួរមកតាម page Dara Finance Technology ឬក៏ page IT សរាយក៏បានដែរឬក៏ account ផ្ទាល់ Dara Finance អសរខ្មែរផងអូខេអញ្ចឹងយើង back ទៅវិញតោះហើយជំហានខាងឆ្វេងដៃនេះគឺជាបាទជា function គឺមាន my drive computer បាទ share with me ហ្នឹងគឺសំដៅទៅលើការ share ឯកសាររបស់យើងជាមួយនឹងអ្នកណាដែលមាន account ដែរឧទាហរណ៍ថាឥឡូវខ្ញុំ upload អីមួយហើយ
ខ្ញុំចង់ share ហ្នឹងឲ្យ friend របស់ខ្ញុំគាត់មានដែរអញ្ចឹងគាត់ add គាត់ចូលទៅគាត់ជាម្ចាស់បាទគាត់ជាម្ចាស់របស់ file ហ្នឹងដែរតោះនេះ line ហ្នឹងហើយ resend បាទ resend ហ្នឹងគឺអ្វីដែលយើងទៅធ្វើការ upload មិញគឺវានឹង review នៅលើគេតែម្ដងបាទ Google Photo គឺអានេះតែតើជាមួយនឹង Photo សុទ្ធតែម្ដងក្រោមនេះ star គឺជា file ដែលយើងឆ្លាញ់ជាងគេដែលយើងចុចឲ្យវានៅលើគេហើយចុងក្រោយគឺ trash ជាទូទៅនៅពេលដែលយើងចុចលុបអីមួយគឺវានឹង load ចូលទៅ trash មុនគេបាទ trash ហ្នឹងគឺវានៅរក្សាទុកសិនគេឡូយើងចង់ restore វិញណាយើងច្រឡំដៃលុបអីអញ្ចឹងទៅបាទឥឡូវនេះគឺដូចមានតែប៉ុណ្្នឹងទេខាងឆ្វេងដៃរបស់យើងហើយប៊ូតុងធំខាងលើគេនេះក្រោម Google Drive ហ្នឹងគឺជាប៊ូតុងសម្រាប់ upload បាទចុចលើនឹងពាក្យនឹងមួយមកបាទ new បាទចុចលើ new ហ្នឹងវាមាន folder បាទគេឲ្យយើងបង្កើត folder ក៏បានបាទបងប្អូនចង់ដាក់ជា folder ជា video ជាស្អីស្អីដែលបងប្អូនចង់បានហ្នឹងមកទី2ក្រោមនឹងបន្តិចគឺ file upload បាទគឺយើង upload ជាលក្ខណៈ file រីរាយបាទ file រីរាយចង់ upload អីក៏ up ទៅដល់ពេលក្រោមនេះគឺ folder upload បាទមានន័យថាបងប្អូនអាច upload ម្ដងមួយ folder មានន័យថា folder ហ្នឹងគឺជា folder ដែលបងប្អូនអាចបារៀបចំអស់ហើយបារៀបចំដូចជារូបថតអញ្ចឹងរៀបចំទៅរូបថតដែលយើងចង់ upload video ដែលយើងចង់ upload ឬក៏ mp3 ដែលយើងចង់ upload ដល់ពេលយើងរៀបចំរួចហើយយើង upload ម្ដងមួយ folder មកខ្ជិលចុចម្ដងរីរាយអញ្ចឹងណាបាទអញ្ចឹង lain ហ្នឹងគឺអញ្ចឹងហើយក្រោមនេះគឺ Google document Google sheet ហើយនឹង Google slide ហ្នឹងគឺតាក់ទងជាមួយនឹងដូចជា Word Excel និង PowerPoint អញ្ចឹងទៅបើថាខ្ញុំអត់និយាយដល់ហ្នឹងទេខ្ញុំនិយាយតែការ upload ទេណាបាទឥឡូវយើងក្រឡេកមកខាងស្ដាំដៃវិញនៅខាងលើនេះមានសញ្ញា Google App Google App ហ្នឹងគឺចង់និយាយអំពីកម្មវិធីទាំងអស់ដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់ក្រុម Google បាទបងប្អូនអាចជួយមើលបានបាទមាន Google Search Map YouTube Play Store Gmail Drive Calendar Google Plus Translate និង Photo and more មកមានច្រើនទៀតប៉ុន្តែគេអាអ្វីដែលសំខាន់សំខាន់គឺមានតែប្រវត្តិនឹងមុខឯងបងប្អូនចង់សាកល្មើក៏អាចសាកតាមនឹងទៅតែឥឡូវនេះយើងអត់មានពេលទេយើងគ្រាន់តែនិយាយពីការ upload តោះបាទនេះគឺ notification បាទជាទូទៅនៅពេលដែលមានបញ្ហាអីគឺវានឹងឲ្យដំណឹងមកតង់នេះជាការ update អីជាដើមបន្តមកទៀតក្រោមនេះគឺ leave view គឺយើងចង់ view អ្វីដែលយើងចង់ upload ហ្នឹងឲ្យវាទៅចេញជារូបរាងបែបម៉េចបាទដូចឧទាហរណ៍ថាបាទយើង view អញ្ចឹងឧទាហរណ៍ថាយើង view វិញជូរអញ្ចឹងមកណាអញ្ចឹងយើងចង់មើលបែបអញ្ចេះវិញឬក៏បែបអញ្ចេះវិញបាទហ្នឹងគេហៅថា view បាទអញ្ចឹងឥឡូវហ្នឹងក៏មានកន្លែង view របស់វាដែរបន្តមកទៀតគឺ view detail បាទចុចទៅគឺថ្ងៃខែយើងអាប់ដល់ថ្ងៃទីម៉ានម៉ោងម៉ានឈ្មោះអីនៅទីតាំងណាគឺវានឹង detail ឲ្យតែបើយើងអត់ចុចឡើងហ្នឹងទេវាអត់ detail ឲ្យទេត្រង់ឡើងនេះគឺ setting បាទចុចលើ setting ហ្នឹងទៅវាមានវាមានតាក់ទងជាមួយ download backup and sync for window នេះកន្លែងនេះគឺជាកន្លែងដែលខ្ញុំប្រាប់មុនហ្នឹងថា download app យកមកប្រើណាវាតាក់ទងគ្នាជាមួយ window អញ្ចឹងបន្តមកទៀត keyboard shortcut បើយើងចង់ប្រើប្រាស់ function ដែលនៅលើ Google Drive ហ្នឹងជាមួយនឹង keyboard ក៏បានបងប្អូនចុចមើលតាមហ្នឹងទៅហើយយើងចូលទៅកាន់ setting ទៀតបាទក្នុង setting វាមាន general notification and manage app បាទ storage របស់យើងគឺ15 GB នេះហើយ convert auto បាទវាកន្លែងនេះដូចជា Word Excel PowerPoint អញ្ចឹងបើយើង upload ទៅគ្រីកន្លែង convert នេះគឺវានឹងឲ្យយើងធ្វើការconvert នៅឯកសាររបស់យើងទៅជាឯកសារសម្រាប់ edit តែម្ដងបាទហើយ language បាទ language បើបងប្អូនអត់ចេះមើលអង់គ្លេសទេអាចផ្លាស់ប្ដូរភាសាហ្នឹងទៅជាភាសាខ្មែរក៏បានដែរបាទដូចជាមានខ្មែរដែរព្រោះ Google មានបាទឥឡូវយើង search បាទនេះខ្មែរបងប្អូនអត់ចេះមើលអង់គ្លេសចុចយកខ្មែរមកណាតែខ្ញុំសូមអត់យកទេបាទចុច select ហ្នឹងមកគឺវា auto ខ្មែរនេះអញ្ចឹងវាមាន2 file ខ្លះចេញខ្មែរ file ខ្លះចេញអង់គ្លេសអញ្ចឹងទៅ
ហើយបើបងប្អូនចង់ឲ្យចេញខ្មែរទាំងអស់នេះចុចឡែង prefer language នេះហើយសិលេចយកខ្មែរមកជាការស្រេចបាទខ្ញុំបែកទៅវិញតិចបាទចូលមកសាទៀតបាទតមកកន្លែងដូចជាអត់មានអីច្រើនចាំបាច់តែត្រូវមើលទេគឺបាទតែប៉ុណ្្នឹងមកបានណាអូខេហើយ notification គឺតាក់ទងជាមួយនឹងការទទួលដំណឹងទេបាច់ចាំបាច់ទេ manage app អាកន្លែងនេះក៏ដូចគ្មានអីត្រូវការដែរធម្មតាតោះដានបាទឥឡូវនេះយើងដឹងអំពី function ទាំងអស់ដែលមាននៅក្នុង Google Drive ហើយឥឡូវយើងឈានដល់ការ upload បាទយើងចុចទៅលើ upload មកនេះចុច new ហ្នឹងមកនៅឆ្វេងដៃហ្នឹងហើយចង់ upload បាទចុច file upload ហ្នឹងមកបាទឥឡូវនេះខ្ញុំសុំបង្ហោះរូបថតមកទីរូបថតហ្នឹងអញ្ចឹងនេះបាទរូបថតហ្នឹងអញ្ចឹងបាទចឹងចុចលើហ្នឹងមកអញ្ចឹងនេះវា upload ឲ្យនេះហើយនេះគឺនីតិដែលយើងត្រូវការ upload ហ្នឹងប្រហែលនាទីបាទឥឡូវនេះរូបថតហ្នឹង upload ហើយវាគ្រិះអញ្ចឹងណាបាទវាចេញរូបអញ្ចឹងបងប្អូនចង់បើកមកបាទចុចលើពីរដងទៅចុចពីរដងវាប្រហែលរូបភាពជាធំអញ្ចឹងហើយបើសិនជាចង់ download ហ្នឹងគឺនេះប៊ូតុង download ហ្នឹងគឺចុចទៅលើហ្នឹងមួយមកវា download វិញបាទហើយវាល្អត្រង់ថានៅពេលដែលបងប្អូនធ្វើការ upload តាម Google Drive គឺ resolution របស់រូបថតហ្នឹងប៉ុណ្ណាគឺចេញមកប៉ុណ្ណឹងវិញបាទអត់ដូច Facebook ទេ Facebook វាមាន function ដែរfunction ខ្លះក៏យើងអត់បានចាប់អារម្មណ៍ទៅ upload ទៅវាអត់ច្បាស់វាទៅជាព្រិលបាទដូចថារូបថតយើង 10 មេ upload ហើយសល់តែ4មេអញ្ចឹងទៅប៉ុន្តែបើ Google វិញ upload 10គឺ10ហើយ10នេះក៏10ដែរអញ្ចឹងវាច្បាស់រក្សានៅទម្រង់ដើមតែម្ដងណាបាទអញ្ចឹង back ទៅវិញតិចអូខេអញ្ចឹងនឹងតាក់ទងនឹងការ upload file នេះហើយអង្គក្រោមនេះគឺ upload folder ដែលខ្ញុំបាននិយាយមិញអញ្ចឹងបើយើងមាន folder ហើយយើង upload តែម្ដងទៅបាទបាទ folder យើងរៀបចំហើយគឺយើងចុចលើនឹងហើយឧទាហរណ៍ថាយកហ្នឹងយកហ្នឹងចុចអូខេទៅគឺវា upload ទាំងអស់តែម្ដងបាទតាក់ទងជាមួយនឹងអ្វីដែលមាននៅក្នុង folder បាទអូខេឥឡូវហើយបន្តមកទៀតបើបងប្អូនចង់បង្កើតជា folder បាទចុចលើនឹងមកនេះ folder យើងអាចទៅ save មកបាទរូបភាពឬក៏firmware អីចឹងទៅណាបាទដើម្បីចែករំលែកចែកចាយបងប្អូនមិត្តភក្តិរបស់យើងបាទជាពិសេសក្រុមរបស់ទីសាស្ត្រាតែម្ដងបងប្អូនកូនសិស្សរបស់យើងខ្ញុំក៏ប៉ុន្តែតាមដានឲ្យមកទៅបាទដោយសារតែពីលើកមុនខ្ញុំក៏ធ្លាប់បានធ្វើវីដេអូនឹងមួយដែរក៏ប៉ុន្តែហ្នឹងគឺកាន់ធ្វើលើ Mac អញ្ចឹងណាហើយវាក៏អត់សូវច្បាស់គុណភាពសំឡេងហ្នឹងក៏វាថ្លង់អីចឹងទៅក៏គាត់សំដំពោថ្មីហើយលើកនេះខ្ញុំក៏និយាយរាយរ៉ាប់អស់តិចក្តីតែម្ដងទៅព្រោះថាដើម្បីឲ្យគាត់យល់ច្បាស់តាក់ទងជាមួយនឹងការប្រើប្រាស់ Google Drive តែម្ដងក៏បាយពិបាកបាទអញ្ចឹងចុចឧទាហរណ៍យ៉ាងនឹងមួយមកបាទនេះ folder នៅខាងលើ file នឹងក្រោមដល់ពេលបងប្អូនចង់ upload ចូលវាចុចចូលក្នុងសិនណាបាទដល់បើ click សិនមកបាទហើយយ៉ាងចុច new ហើយយក file ដែលបងប្អូនចង់ upload មកឧទាហរណ៍ថាលើនេះបាទអញ្ចឹងវាមកនេះ upload នឹងមួយមកហើយឡើយបាទនោះអូខេហើយហើយបាទដល់ពេលហើយអញ្ចឹងបងប្អូនចង់ share បាទបងប្អូនចង់ share ចង់ share ចង់ copy link ឲ្យមិត្តភ័ក្តិអញ្ចឹងណាអញ្ចឹងមកស្ដាំបាទមកស្ដាំនៅលើអា file នឹងមកបន្តមកទៀតយកពាក្យថា get shareable link បាទ get shareable link បាទត្រង់ឡៃហ្នឹងចុចលេខនឹងមួយមកអញ្ចឹងវានឹង copy automatic បាទបាទបងប្អូនបាច់ទៅ copy ទៀតទេគឺវា copy automatic បាទហើយណា copy automatic ទេអញ្ចឹងដើម្បី send ទៅមិត្តភ័ក្តិយើងបាទបើក chat មកឧទាហរណ៍ថាយើងអានេះ chat មិត្តភ័ក្តិយើងអញ្ចឹងឧទាហរណ៍ណាបាទអញ្ចឹងយើងមកស្ដាំមកយកពាក្យថា paste មកបាទនេះគឺ file ដែលយើង copy មិញបាទកាប់ពត់យើងអាចបាន copy ក្រោយគាត់តែយើងចុច share បាទយើងគ្រាន់តែចុច mouse ស្ដាំយកពាក្យ get shareable link គឺវា automatic copy អញ្ចឹងយើងគ្រាន់តែ paste មក enter ទៅមិត្តភ័ក្តិយើងគាត់អាច download បានហើយ
ឧទាហរណ៍ថាឥឡូវយើងដាក់ឲ្យមិត្តភក្តិអញ្ចឹងហើយយើង enter បាទមិត្តភក្តិគាត់ចូលទៅ link នឹងអញ្ចឹងណាចូលឲ្យវាចេញអញ្ចឹងចេញអញ្ចឹងបើមិត្តភក្តិយើងចង់ដោនគាត់នឹងចុចលើ download មកជាការស្រេចបាត់ហើយមានអីបាក់បាទអត់មានអីបាក់ទេចុចលើនឹងមកបាទអញ្ចឹងបងប្អូនមើលទៀតមកស្ដាប់នៅលើនឹងទៅមាន option ឯខ្លះបាទមាន open with បាទបងប្អូនចង់បើកជាមួយនឹង file អីអញ្ចឹងទៅហើយ share បាទ share នេះគឺចង់ឲ្យមិត្តភក្តិបើយើងនឹងខ្លាចជាម្ចាស់ file ហ្នឹងក៏បានដែរចុច share នឹងមកហើយដាក់ email គាត់ត្រង់នេះមកបាទបាទដាក់ email ត្រង់ហ្នឹងមកគឺគាត់អាចខ្លាចតែជាម្ចាស់ file ហ្នឹងបានហើយហើយកន្លែងនេះគឺយើងអាច edit បានបាទអញ្ចឹងកន្លែងនេះ link បើដែលយើង share ទៅមិញហ្នឹងបាទជា option link ដែលយើង share ទៅអ្នកដតីទាំងអស់ហ្នឹងអ្នកផ្សេងផ្សេងគឺបានអាចឃើញដែរបាទអាចមើលឃើញអាច can view គេអាចមើលឃើញហើយអាចកែបានបាទកែ can comment បាទមានន័យថា file ហ្នឹងគឺគេអាចទៅ comment បានគេ comment ផ្ដល់យោបល់អីចឹងទៅហើយអាខាងលើនេះគឺបងប្អូនផុសអាហ្នឹងទៅអាចឲ្យគេកែបានកែគេអាចលុប file ហ្នឹងក៏បានគេអាចចង់ធ្វើម៉េចក៏បានតែចិត្តរបស់គេហើយអាខាងលើគេបំផុតនេះគឺសម្រាប់តែមនុស្សដែលយើងចង់ឲ្យឃើញបាទតើដាក់អាហ្នឹងហើយដាក់ email គាត់គឺមានតែគាត់តែម្នាក់គាត់តែមើលឃើញបាទទោះជា copy link ហ្នឹងទៅឲ្យអ្នកដតីបើសិនជាមិនមែនជាម្ចាស់ email ដែលយើងដាក់ក្នុងនេះទេគឺគាត់បើកមើលអត់ឃើញទេបាទអត់ប្រយោជន៍ទេអញ្ចឹងបងប្អូនអាចធ្វើការតាមហ្នឹងទៅបាទហើយមានមកមានអីមើលតាមហ្នឹងទៀតទៅបាទនេះច្រើនណាស់អត់បញ្ហាទេបើ cancel ហើយមួយទៀតខ្ញុំឃើញបងប្អូនយើងគាត់សួរបាទគាត់សួរថាចុះឈើធ្វើម៉េចដើម្បីដាក់ file ឲ្យមានលេខកូដណាបាទលេខកូដ file លេខកូដ file គឺអត់មានតាក់ទងនឹង Google Drive ទេគឺតាក់ទងជាមួយនឹងកម្មវិធី WinRAR និង 7zip បាទអញ្ចឹងខ្ញុំសូមបង្ហាញគាត់ឲ្យហើយតែម្ដងទៅអត់ទៀតថាឥឡូវខ្ញុំចង់ lock កម្មវិធីនេះបាទជា file បាទជា file របស់Google ឬក៏យើងគិតថាវាជា firmware អញ្ចឹងណាហើយយើងចង់ធ្វើការដាក់លេខកូដវានៅពេលដែលគេ download ទៅវាគេបើកទៅជាប់លេខកូដអញ្ចឹងមកស្ដាប់ម្លើនឹងមកបងប្អូនត្រូវតម្លើងកម្មវិធីមួយដែលមានឈ្មោះថា WinRAR ឬក៏ 7zip ខាងលើនេះបាទខ្ញុំសរសេរបងប្អូនមើលបាទបាទអញ្ចឹងបងប្អូនចូលទៅ download វាមកណាឈ្មោះវាគឺ 7zip ឬក៏ WinRAR បាទប្រើមួយណាក៏បានដែរពីរហ្នឹងបាទ WinRAR ឬក៏ 7zip បាទបងប្អូនវាយចូលអ៊ីនធឺណិតទៅឃើញគឺ free ទេកម្មវិធីហ្នឹងអញ្ចឹងបងប្អូនអាចធ្វើការ download តាមហ្នឹងទៅនៅពេលដល់ដានហើយតម្លើងហើយមកស្ដាប់មកលើកម្មវិធីដែរឬក៏ firmware ដែលយើងចង់ដាក់ password ទៅហើយយកពាក្យថាបាទ add to archive បាទ add to archive បាទហ្នឹងសម្រាប់ WinRAR តែបើសម្រាប់ 7zip គឺយក 7zip ហើយយកពាក្យថាបាទ add to បាទអត់ឯទូអខាដូចគ្នាបាទពាក្យដូចគ្នាទេខ្ញុំមិនដឹងក៏បានដែរបាទបាទចុចប៉ុណ្ណឹងហើយបងប្អូនចង់ឲ្យ file ហ្នឹងខ្ចប់ទៅជា file zip ឬក៏ fara អញ្ចឹងយើងយក zip មកស្រួលព្រោះថា ra តតនៅពេលដែលគេ download ទៅបើសិនជាកុំព្យូទ័រគេអត់មានកម្មវិធី ra ហ្នឹងទេបាទបានទេតតគេបើបងប្អូនយក zip អញ្ចឹងកុំព្យូទ័រណាក៏អាចបើកបានដែរបាទអាចបើកបានដូចគ្នាទោះជាអត់មានកម្មវិធី winrar ហ្នឹងក៏ដោយណាបន្តមកទៀតបងប្អូនកលែកមើលក្រោមបាទខ្ញុំអត់មានបញ្យលច្រើនទេតែដល់នោះនេះបាទយកក្រោមនឹងតែម្ដងទៅបាទសិត password បាទក្រោមវិញហ្នឹងគឺដាក់ password ដល់ហ្នឹងជួយនឹងមួយផ្លាច់ដាក់បាទដាក់ password មកដាក់1 2 3ចឹងមកឧទាហរណ៍បាទ1 2 3ទៀតមកហើយយើងអាចសូមើលខ្លួនឯងបាទនេះ1 2 3ចឹងមកបាទអញ្ចឹងយើងចុច OK មកបាទបាទហើយយកពាក្យថា OK ទៀតមកត្រង់ឡើយនេះបាទអញ្ចឹងនេះគឺវាបានខ្ចប់អា file ហ្នឹងទៅជា file zip បាត់ហើយអញ្ចឹងឥឡូវខ្ញុំចង់បើកកម្មវិធីហ្នឹងមើលបាទបើកមើលបាទបើកមកឬក៏ឥឡូវឲ្យគេសាកពលាមកស្ដាមយកពាក្យ extract to
បាទដល់ពេលបលាចាញ់លេខកូដដែរបាទឃើញអញ្ចឹងតតគាត់វាយលេខកូដដែលគាត់ស្គាល់ដែលយើងឲ្យណា1 2 3អញ្ចឹងមកហើយ in term អូខេបាទគាត់បលាបាននេះឃើញបលាមកវាមានអញ្ចឹងហ៎បាទអញ្ចឹងបងប្អូនធ្វើការ lock ហើយចាំ upload ចូលមក Google Drive មកអត់បញ្ហាដូចតែគ្នាហ្នឹងបាទអត់ទេយើង upload file upload ផ្លាប់នេះអ្វីដែលយើងបានធ្វើការមិញហ្នឹងបាទធ្វើការខ្ចប់មិញហ្នឹងអញ្ចឹង open វាមកហើយវានឹង upload កម្មវិធីហ្នឹងទៅហើយបាទនេះមកអូខេនេះយើងរងចាំ flat ហើយជាមួយខ្ញុំ down ឲ្យមើលបាទបាទអញ្ចឹងមកស្ដាំមកបាទមកស្ដាំនៅលើកម្មវិធីហ្នឹងមកហើយយកពាក្យថា get setable link មកហើយវា copy automatic ហើយបាទអញ្ចឹងយើងទៅមកស្ដាំផេះឲ្យមាត់ភ័ក្រក្នុង chat មកហើយដល់ពេលគាត់បានគាត់ enter មិនអញ្ចឹងគាត់ចុចចូលទៅគាត់ចេញមកអញ្ចឹងចាំអញ្ចឹងគាត់ download ធម្មតាហ្នឹងបាទអត់មានអីចម្លែកផងចុចមក download មកគឺវា auto download ខ្លួនឯងហ្នឹងអញ្ចឹងបាទនេះដោនមកហើយហើយគាត់នឹងបើកអញ្ចឹងទៅបាទដល់ពេលហើយគាត់ពលាមិនអញ្ចឹងបាទគាត់ពលាមកជាប់ password របស់យើងអញ្ចឹងតើតើគាត់ដឹង password របស់យើងឬក៏យើងនិយាយឲ្យបានគាត់អាចបើកបានអញ្ចឹងណាបាទអញ្ចឹងតាក់ទងជាមួយនឹងការប្រើប្រាស់នៅ Google Drive នេះខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងយល់ច្បាស់ជាមិនខានតាក់ទងជាមួយនឹងបញ្ហានេះអញ្ចឹងបើសិនជាបងប្អូនមានចង្អល់ផ្សេងផ្សេងបងប្អូនអាចធ្វើការឆាតសួរខ្ញុំបានតាមរយៈឆាតផ្ទាល់នឹងក៏បានដែរហើយវីដេអូនេះខ្ញុំម្ដងទៀតគឺផ្ញើជូនបងប្អូនរបស់កូនសិស្សរបស់ទីស្រ័យទាំងអស់បាទគឺជាពិសេសហើយនឹងបងប្អូនផ្សេងទៀតដែលគាត់អត់ទាន់បានដឹងអំពីរបៀបរបបក្នុងការប្រើប្រាស់ Google Account Google Drive នឹងទេគាត់អាចមើលបានបាទមើលបានហើយសម្រាប់បងប្អូនដែលជាលោកអ្នកចេះដឹងហើយនោះគឺអាចរំលងវីដេអូនេះបានហើយបើសិនជាគិតថាមើលទៅវាមានប្រយោជន៍សម្រាប់អ្នកដទៃព្រោះថាយើងអត់បានធ្វើអីចឹងណាយើងគ្រាន់តែជួយ share ទៅក៏បានដែរប៉ិនបើមិន share ទេអត់មានអីពិបាកទេបាទរំលងចោលទៅទុកឲ្យអ្នកដែលគាត់អត់ចេះគាត់មើលទៅណាខ្ញុំធ្វើនេះមិនតម្រូវបងប្អូនអ្នកចេះទេគឺតម្រូវបងប្អូនដែលអត់ចេះបាទបើចេះហើយធ្វើតែអីទៀតបាទហ្នឹងជាចុងក្រោយមួយទៀតគឺសូមជម្រាបប្រាប់បងប្អូនផងដែរថាបងប្អូនដែលមានបំណងចង់រៀនផ្នែកបុកប្រូក្រាមទូរស័ព្ទតើអត់មានពេលវេលាឡើងមកសិក្សាផ្ទាល់ហ្នឹងគឺអាចធ្វើការទិញវីដេអូពីយើងខ្ញុំយកទៅរៀនដល់ខ្លួនឯងក៏បានដែរគឺតម្លៃនៃវីដេអូនោះគឺតម្លៃត្រឹមតែ50ដុល្លារតែប៉ុណ្ណោះយើងហ្វ្រីជូននៅឯកសារទាំងអស់ចំនួន2តេកាបៃវីដេអូរបស់យើងគឺមានលក្ខណៈច្បាស់លាស់បញ្យលយ៉ាងក្បោះក្បាយហើយមាន21មុខទូរស័ព្ទបងប្អូននឹងត្រូវការឯកសារ2តេកាបៃដើម្បីយកមកកូពីឯកសារហ្នឹងមួយថ្ងៃពីរថ្ងៃយើងនឹងផ្ញើជូនបងប្អូនជាមិនខានហើយបងប្អូនចង់តាក់ទងទិញគឺសូមតាក់ទងតាមរយៈលេខទូរស័ព្ទ0963040900ឬក៏0967077978អរគុណចំពោះការទស្សនាជួបគ្នានៅវីដេអូក្រោយទៀតពីខ្ញុំបាទតារាហ្វៃណា